បាទប្រិមិត្តទូរទស្សន៍សិកជនជាទីមេត្រីយើងក៏បន្តចាប់អារម្មណ៍ទៅនឹងដំណើរទស្សនកិច្ចជាលក្ខណៈទេសចរជាកញ្ចប់វិញម្ដងប្រិមិត្តដោយក្នុងនោះបណ្ដាប្រជាពលរដ្ឋក៏ជាភ្ញៀវទេសចរនៅក្នុងស្រុកគឺបានចូលចិត្តបាទគឺថាប្រើប្រាស់សម្ភារៈរួមជាមួយនឹងយានជំនិះផ្ទាល់ខ្លួនធ្វើដំណើរកំសាន្តទៅលេងតំបន់ទេសចរជាច្រើនជាលក្ខណៈគ្រួសារហើយបងប្អូនមិត្តភ័ក្ដិស្គាល់ជាច្រើនជាដើមទៀតគឺថាប៉ុន្តែបើតាមប្រធានសមាគមទីមនាក់ងារទេសចរកម្ពុជាកាត់តាបានអះអាងថាការធ្វើដំណើរជាលក្ខណៈទេសចររបៀបនេះគឺមានភាពខាត់បងច្រើនជាពិសេសគឺការមិនស្គាល់សក្តានុពលពិតនៃគោលដៅតំបន់ទេសចរហើយក៏អាចចំណាយច្រើនជាងមានភ្នាក់ងារទេសចរណែនាំឬក៏ទិញកញ្ចប់ទេសចរនោះបាទបើតាមការដឹងពីលោកស្រីឆៃស៊ីលីនដែលជាប្រធានសមាគមទីភ្នាក់ងារទេសចរកម្ពុជាហកតាបានលើកឡើងនៅក្នុងកិច្ចសម្ភាសន៍ជាមួយនឹងទូរទស្សន៍ BTV ថានៅពេលបច្ចុប្បន្នបណ្ដាក្រុមហ៊ុនទីភ្នាក់ងារនេះបានរៀបចំសហការជាមួយនឹងបណ្ដាម្ចាស់សហគមន៍ទេសចរអេកូទេសចរតំបន់កសិទេសចរនិងគោដៅទេសចរនានាទៀតដើម្បីរៀបចំកញ្ចប់សេវាទេសចរនាំភ្ញៀវទេសចរទាំងឡាយដល់កំសាន្តឲ្យស្គាល់អំពីសក្តានុពលតំបន់ទេសចរពិតនៅក្នុងប្រទេសកម្ពុជាដូចជានៅក្នុងខេត្តមណ្ឌលគិរីខេត្តរតនគិរីខេត្តកោះចេះខេត្តសៀមរាបខេត្តបាត់ដំបងខេត្តកំពតកែបព្រះសីហនុខេត្តកំពង់ស្ពឺនិងខេត្តតាកែវជាដើមលោកស្រីបានបន្តថាគ្រប់គោលដៅទេសចរនៅតាមបណ្ដាខេត្តទាំងនោះប្រសិនបើយើងធ្វើដំណើរទៅកំសាន្តដោយមិនប្រះប្រាក់កញ្ចប់សេវាកម្មទេសចររបស់ការីទេសចរដែលបានរៀបចំទុកនោះទេនោះយើងនឹងមិនអាចស្គាល់ពីសក្តានុពលពិតនៃតំបន់ទេសចរទាំងឡាយនោះឡើយគាត់គួរតែប្រើប្រាស់នៅសេវាកម្មរបស់ទីភ្នាក់ងារទេសចរក្រុមហ៊ុនទេសចរការីទេសចរដែលជាអ្នកជំនាញទេសចរច្បាស់លាស់ហើយគាត់ស្គាល់នៅកន្លែងណាច្បាស់លាស់ចាប្រសិនបើថាទីភ្នាក់ងារទេសចរគឺជាទីភ្នាក់ងារមួយដែលមិនចាំបាច់មិនអីអញ្ចឹងតើនៅលើពិភពលោក technology គេតើគេដើរដល់ណាហើយហេតុអ្វីបានគេនៅតែប្រើប្រាស់នៅសេវាកម្មរបស់ទីភ្នាក់ងារទេសចរគេដឹងហើយថាទីភ្នាក់ងារទេសចរគាត់ក៏ត្រូវការចំណេញដែរចាគេដឹងច្បាស់ណាស់ក៏ប៉ុន្តែហេតុអីបានជាគេព្រមគេព្រមបង់គេព្រមភេនៅការចំណេញរបស់ទីភ្នាក់ងារទេសចរក៏ប៉ុន្តែមិនប្រកាសទេណាគេដឹងតែចំណេញមែនប៉ុន្តែប្រសិនបើគាត់ចង់ទៅកន្លែងនោះមួយបើគាត់ទៅខ្លួនឯងមិនប្រកាសថាគាត់យកតម្លៃគាត់ចាយការចាយវារបស់គាត់ហ្នឹងធូរបានធូរជាងការប្រើប្រាស់សេវាកម្មរបស់ទីភ្នាក់ងារទេសចរទេចាអញ្ចឹងមិនប្រកាសទេបាទចាអញ្ចឹងជួនកាលគាត់ទៅគាត់អត់មានទំនាក់ទំនងល្អមួយគេផងគាត់អត់ដែរបញ្ជូនភ្ញៀវឲ្យគេច្រើនផងតើមានហេតុផលអីដែលគេផ្ដល់ឲ្យគាត់នៅតម្លៃល្អដូចទីភ្នាក់ងារទេសចរបាទហើយលោកស្រីក៏បានបន្តអដឹងទៀតដែរថានៅក្នុងអំឡុងពេលដែលកម្ពុជាជួបនឹងវិបត្តិ COVID-19 បណ្ដាក្រុមហ៊ុនការីទេសចរក៏បានរកតំបន់ទេសចរផ្លែផ្លែជាច្រើនទៀតដែលបច្ចុប្បន្នកំពុងតែមានភ្ញៀវទេសចរនៅក្នុងស្រុកភាគច្រើនដែលប្រះប្រាំមជ្ឈបាយផ្ទាល់ខ្លួនដែលមិនបានទៅដល់តែក្រុមការីទេសចរគឺអាចនាំភ្ញៀវទាំងអស់នោះទៅទស្សនាបានជាពិសេសគឺតំបន់ទេសចរក្នុងភ្នំត្បែងតំបន់ភ្នំខ្យងផ្សាតំបន់ភ្នំខ្នងផ្សាបាននិងតំបន់ឆ្នេរជាច្រើនទៀតទូយ៉ាងណាក៏ដោយនៅក្នុងរបាយការណ៍ក្រសួងទេសចរក្នុងរយៈពេល2សប្តាហ៍នៃដើមខែកក្កដាមកនេះនៅទូទាំងប្រទេសមានភ្ញៀវទេសចរបានចេញដើរកំសាន្តមានចំនួន310,000នាក់ចំនួននេះឃើញថាកើនឡើង1កដោសញ្ញា 67% បើប្រៀបធៀបទៅនឹង2សប្តាហ៍នៃចុងខែមិថុនាកន្លងទៅនេះនៅក្នុងរបាយការណ៍ក៏បានបញ្ជាក់ដឹងទៀតដែរថាក្នុងរយៈពេលប្រមាណខែចុងក្រោយនេះចំនួនភ្ញៀវទេសចរដែលចេញដើរកំសាន្តហាក់ស្ថិតក្នុងចំណុចថេរពោលគឺក្នុងមួយខែមួយខែភ្ញៀវទេសចរចេញដើរកំសាន្តមានប្រមាណពី600,000ទៅ650,000នាក់